មន្ត្រីជលផលខេត្តកំពត សង្គ្រោះសត្វផ្សោតសមុទ្រកម្រ3ក្បាលឲ្យចូលតំបន់ទឹកជ្រៅវិញ កាលពីព្រឹកថ្ងៃទី13ខែមេសាឆ្នាំ2025ម្សិលមិញក្រោយមានប្រជាពលរដ្ឋរាយការណ៍ថាមានត្រីផ្សោតសមុទ្រមួយហ្វូងបានឡើងមកក្បែរឆ្នេរដែលស្ថិតនៅក្នុងសង្កាត់បឹងទូកក្រុងបូកគោខេត្តកំពត មន្ត្រីជំនាញនិងក្រុមការងារខណ្ឌរដ្ឋបាលជលផលកំពត និងអង្គការអភិរក្សសមុទ្របានជួយសង្គ្រោះជីវិតសត្វសមុទ្របានចុះទៅពិនិត្យនិងបានជួយសង្គ្រោះសត្វផ្សោតចំនួន3ក្បាលដែលបានឡើងមកក្បែរឆ្នេរដែលជាប្រភេទថ្មី Milon Headwise ពុំធ្លាប់មានវត្តមាននៅខេត្តកំពតពីមុនមកឡើយក្រោយត្រីផ្សោតមួយវងនេះហែលឡើងមកគឿងក្បែរឆ្នេរនេះនៅចំណុចចិត្តកំពង់ផែគីឡូ12នៅក្នុងភូមិសាស្ត្រសង្កាត់បឹងទូកក្រុងបូកគោខេត្តកំពតវងត្រីផ្សោតសមុទ្រទាំងនោះត្រូវបានក្រុមការងារខណ្ឌរដ្ឋបាលជលផលកំពត និងក្រុមការងារអភិរក្សអង្គការជីវិតសត្វសមុទ្របានជួយសង្គ្រោះនាំយកទៅកាន់ទីទឹកជ្រៅវិញ សូមបាទនោះមករកនោះមករកកូនណាកូនមួយមានញីមានឈ្មោលនេះកូនដើម្បីការពារកូនអូវាឡើងនោះប្រឹងឡើងកតុយ ឡើងមកខោកទៅអី អឺ បើវាចង់អាហារហ្នឹងវាចង់ទៅណា